Hello បងបងតោះបងបងណាខ្លះដែលចង់បានទូរស័ព្ទប្រភេទទូរស័ព្ទសំណុំសិនមកទឹកក្រៅស្រុកប៉ុន្តែបងបងអត់ដឹងថាគួរទិញហាងណាដើម្បីឲ្យមានទំនុកចិត្តតម្លៃសមរម្យបងបងអាចជ្រើសរើសហាង Apple Gold បាត់ដំបងបានណាបងបងដែលមានសត្វតាប្រភេទអីវ៉ាន់សំណុំសិនមកទឹកក្រៅស្រុកបងបងហើយអ្វីដែលសំខាន់មានតម្លៃធូរថ្លៃមានការបង់រំលោះទិញដាច់និងវៃដូសេរីទៀតបងបងសម្រាប់ការរំលោះវិញណាគឺលក្ខខណ្ឌគេងាយស្រួលបងបងចង់រំលោះជាមួយនឹងហាងទៅបងបងចូលរួមមុនត្រឹមតែ50%ឯកសារពីរមុខយកទូរស័ព្ទទៅប្រើប្រាស់បានហើយប៉ុន្តែបើសិនជាបងបងចង់រំលោះសិទ្ធ100%វិញជាមួយនឹងដៃគូសហការហាងឯកសារងាយងាយឯកសារ copy បងបងអាចយកមកខាងហាងតបានណាបងបងហើយសម្រាប់ទូរស័ព្ទវិញណានៅក្នុងហាង Apple Gold គឺមានច្រើនដើមច្រើនស៊េរីមានចាប់ពី iPhone 11ធម្មតា12ធម្មតា13ធម្មតា14 Pro Max 13 Pro Max 12 Pro Max អីបងបងក៏មាន stock ដែរ15 Pro Max 16 Plus អីក៏អ្នកលក់មាន stock ដែរយីរុងគឺមានច្រើនដើមហើយតម្លៃគឺធូរធូរជូនបងបងហើយគ្រប់អីវ៉ាន់ទាំងអស់ទិញទៅគឺមានការធានាជូនបងបងទៅលើគ្រឿងម៉ាស៊ីនយកទៅប្រើប្រាស់មានបញ្ហាគឺខាងហាងនឹងដូរដើមថ្មីជូនបងបងមកអត់ជួសជុលទេបងបងទិញទៅបងបងថ្ងៃក្រោយចង់លក់ឬក៏ដូរស៊េរីអីណាក៏ងាយស្រួលដែរបងបងគឺខាងហាងទទួលទិញវិញវៃដូរស៊េរីខាតតែ10%លក់អាចខាតតែ15%ឯងអញ្ចឹងបើសិនជាបងបងចង់បានទូរស័ព្ទស៊េរីណា model ណាឬក៏ចង់បងមលួឬក៏ចង់ទិញដាច់អីបងបងអាចមករកនៅ Apple Gold បាត់ដំបងបានណាបងបងដែលទីតាំងហាង Apple Gold បាត់ដំបងគឺនៅផ្លូវលេខ1ខាងជើងផ្សារណាត់ជាប់នឹងធនាគារកាណាឌីយ៉ាដែលមានផ្លាក Apple Gold ជាភាសាខ្មែរមានទាំងទិញដាច់បងលួវៃដូសេរីដូចអ្នកលោកបញ្ជាក់តាំងពីដើមវីដេអូណាចង់បានកុំភ្លេចមកមើលដល់ទីតាំងហាងណាអរគុណ។